นายโอนมือดวงดาราเรียงเรียสไม่สรลังเนื้อลือมีเกียร์ไทรบมันอ้อเรียจอมจันตรีคลาจัดคลาชงาจันทั้งแก่เนียมือจองคุงอีบองบองหายจอมปีมุกบ้องนี่นาสิ้นคืบกายคนมนนาจอระไนกายนิ่งเรียบทรบเรียบรอปรับใส่ถ้าโดดไม่มอนมันดากดใช่ถ้าสิ่งยังจำบานเตนาโอยุบกันตาเชื่อสนสามกดเลี้ยงชอมสร้องบ่เลี้ยงปรุยหักระเตยโอ้นายละมอบโอ้นเก่งหายนาทไลเก่งกายเปลยบองบองหนึ่งนอมใบเชียงบอมเปสเรอ้อยโอนเก่งปานOh
ស្វាអាយរៀងបងធ្លាប់តាអែច្រៀងលើក្នុងក្របីច្រៀងលួងលោមថ្លៃសោមអូនប្រណីដល់ចិត្តរៀមរាអនុសាសនាតាំងតែពីវ័យកុមារទៅស្ទូងទៅដងសិក្សាបណ្ដាគ្នាទាំងគូត្រអសបងបេះកនឌៀងដាក់នៅនឹងឈៀងជួនស្រស់មីមុំអូនរើថ្នោអតុំយកនិងធ្វើនំញ៉ាំមកឲ្យបងប្រអលុបកាយព្រាតយ៉ាងឆ្លៀតអង្គគុយសាសងយូយូបាំងដៃគ្នាម្ដងរួយផ្ដាំក្រងកំរងស្នេហាវេនស្នេហ៍វេនកម្មចាំតែពងរត់បំរឹងស្នេហ៍ខ្ញុំសុខដំខ្លាំងណាស់មិនប្ដេងផ្ដាំងក្បត់គ្នាម្ដងណាជំនោរងចាំងអំណាចទឹកប្រាក់ដុល្លារកាត់ផ្ដាច់បេះដូងស្នេហាអឲ្យខ្លោចសាស្នេហ៍អង្គសមកដល់ភ្នំពេញនៅតែទុនតិញនឹកតាមទូរស័ព្ទលឺអូនរាអាយរាប់ស្ទើព្រោះស្ទើស្លាប់អឲ្យបងថ្វាយខ្វល់ក่อนឡងពីស្នាតាស្នាមានកំផលអូនភ្លេចឈ្នៀងភ្នៀងនឹងតលដល់ទីក្រុងលុងភ្លើងពោហាចាំតែពងរត់បំរឹងស្នេហ៍ខ្ញុំសុខដំខ្លាំងណាស់មិនប្ដេងផ្ដាំងក្បត់នេះម្ដងណាជំនោរងចាក់អំណាចទឹកប្រាក់ដុល្លារកាត់ផ្ដាច់បេះដូងស្នេហាអឲ្យខ្លោចសាស្នេហ៍អង្គសដល់ភ្នំពេញនៅតែទុនតិញនឹកតាមទូរស័ព្ទលឺអនរាអាយរាប់ស្ទើរស់ស្ទើស្លាប់អស់ហើយបងខ្វាយខ្វល់ក่อนឡងពីខែស្រាប់តែស្នេហ៍មានកំផលអូនភ្លេចឈ្នៀងភ្នៀងនឹងកលដល់ទីក្រុងលុងភ្លើងពោហាអ
រកសង្សារទៅនៅឯណាមិនងាយបងបាត់ដំណឹងមួយគេមកឃើញត្រាត្រូវដឹកក៏ស្ងាត់ឈឺមនុស្សស្រុកគេប្រលឹងស្មើនឹងបងខំស្វែងរកមានគេប្រាប់បងស្រស្រីមុំនាងធ្វើការធំនៅម្ដុំទុំនប់ទួលកុកប្រាប់ពូស៊ីខ្លួនអាយគាត់ជូនខ្ញុំទៅរកឃើញទេស្រីបោះដៃមុខប្រាប់ថាអូយបងជូលីឬប្រលឹងព្រិចរឿងយើងហើយខ្ញុំពេញវើវិញភូមិខ្ញុំទៀងទុក្រៀមក្រំក្រុងធំតាំងព្រឹកព្រលឹមលីឡានម៉ូតូស៊ីក្លូវីឡាស្កាយស្គឹមស្ទូងស្រែតាមវាសនាខ្ញុំលាមុំទៅស្រុកវិញ